ជាជាប្រភេទដើម្បីបំលែងកម្លាំងនេះដែលបានកើតឡើងហើយបានជាជំនឿនៅសេសសល់ច្រើនមុខសញ្ញាបាត់ល្មើសលួចឆក់មានឱកាសគេចខ្លួននិងបន្តលួចធ្វើសកម្មភាពជាបន្តបន្តទៀតបានឡើយដើម្បីអនុវត្តវិធានមុខសញ្ញាសេសសល់នៅមុខសញ្ញាដំណើរការទៅដល់បើឆ្លើយបកសំណងបកពេលធ្វើជាសេនាការធ្វើជាត្រូវពិនិត្យសាស្ត្រមុខមុខសញ្ញាអើមានសេនាការដើម្បីបញ្ជុំបញ្ជីតើបំណងអភិភិបដើម្បីផ្ដល់ការបំសុនៅរៀបចំបានចាស់អង្គភាពទទួលបានលើបង្កើតកម្មវិធីសកលទូទៅជាមួយនឹងទទួលបានតាមចាប់មុខសញ្ញាដែលសេសសល់មុខសញ្ញាក្នុងមានលើធ្វើដោយយើងមានចំណិតមើលទៅថាបងប្អូនមានខុសតកំណាំងទាំងអស់អាចដូចជាមានអារម្មណ៍ថាស្វាគមន៍ក្នុងបាតែដែលមានមកកាន់ក្នុងការមិននេះហើយខ្ញុំបានរំលឹកតែដែរថាការងារផ្លាស់ប្ដូរនេះគឺមិនមែនជារឿងចម្លែកទេគឺជារឿងធម្មតាសម្រាប់មន្ត្រីរាជការប្រកបតាមប្រព័ន្ធអញ្ចឹងអរលោកដែលមានតម្លៃភាពទាំងក្នុងការមុនរួចក្រោយពីការចរន្តនៃការដឹកនាំគឺដូចគ្នាទៅដល់ទេក៏មានបារម្ភមួយយ៉ាងមកក្រោយនឹងបែបដោះដូរឬមានបាក់នេះទៅឯងនេះមកតឯងអ្នកកុំឡានដូច្នេះតាមកនេះគឺពឹងផ្អែកនឹងបណ្ដាបងប្អូនទាំងអស់ហើយតែគឺតកម្លាំងគុំនេះគឺខ្ញុំសង្ឃឹមថាបណ្ដាអស់លោកនិងសហការនឹងបំពេញការងារយើងដឹកឲ្យទៅបានល្អអរគុណអញ្ចឹងគឺខ្ញុំសូមថ្លែងអរគុណពលរដ្ឋការរងទីយ៉ាងគុំតន់គឺជាសន្តិសុខដែលបានអានហេតុការណ៍ដែលបានរំលឹកទៅតាមចំនួនដល់បណ្ដាអស់លោកអស់ក្នុងអង្គជំនាញនេះយើងខ្ញុំមិនបាច់បកស្រាយច្រើនទៅទៀតទេព្រោះដើម្បីថាក្នុងផែនការយើងមានហើយផែនការឆ្នាំអានបញ្ញាទៅគម្រោងផែនការមេ